ឲ្យមើលបើសំឡាញ់ផឹកឲ្យមើលបើទឹកសុទ្ធ original កែវ original ឲ្យលឹកឲ្យមើលទៀតហ៎ត្រូវកាត់លឹកឲ្យមើលទៀតហ៎ណែក្រាន់តែប្រកាសលឹកឲ្យមើលទៀតហ៎ព្រោះមានអ្នកនិយាយច្រើនអូវាធ្វើវីដេអូកាត់តណែវាធ្វើវីដេអូកាត់តវាលក់ដាច់មកគេថាលាបទៅមុខស្អាតអីផ្សេងៗ no លឹកឲ្យមើលអត់លឹកឲ្យមើលទៀតអត់ដើម្បីវាសោថាកែវនឹងវាអត់មានអីអាណែនេះកែវហើយនេះទឹកមើលការពិសោធន៍របស់គ្នាបងត្រៀមមើលការពិសោធន៍សរុបរបស់យើងកុំភ្លេចចុច like ជាសិទ្ធិរបស់បងហើយយើងចាក់ទឹកសុទ្ធនឹងចូលទៅអូខេទឹកសុទ្ធគ្នាថ្លាស្អាតទេបើសម្លាញ់ទឹកសុទ្ធនឹងថ្លាស្អាតទេការពិសោធន៍នឹងខ្ញុំមកធ្វើឲ្យបងមើលពីថ្ងៃម្ដងទៀតណាហើយបើមើលពីថ្ងៃមិញនឹងហើយម្ដងហើយថ្ងៃធ្វើលើកទី2ណាផលិតផលចូលស្ទឹកសំសាអត់មានអ្នកគេមានទេបើសម្លាញ់នេះទឹកសុទ្ធនឹងបងស្មើដូចនឹងសម្រាប់មនុស្សស្រីយើងយើងកាត់មកសម្រាប់យើងស្អាតពីធម្មជាតិមានណាគេកាត់មកមុខជាប់អត់មានទេគ្មានណាគេកាត់មកមុខជាប់ឲ្យពុកម៉ែបងប្អូនយើងកាត់មកមុខយើងស្អាតហើយមុខយើងដែលខូចខ្លាយទៅជាអន្ទះបាញ់ជាប់ផងអាចជួយផងលាងសលនឹងវាកាត់ចេញពីយើងយើងរត់រោទិញផលិតផលនេះផលិតផលនោះហើយផលិតផលអត់មានស្លាកណាផលិតផលដែលគេខូចស្នាទី1ថា10ទី2ថា10ណាទិញសេរីយកមកប្រើណាដល់ពេលយកឲ្យមិនលាបទៅមិនមុខស្ដាងទៅលាងសលមកណាមកដូចអន្ទះបាញ់មកដូចកំប៉ុងកោជន់ដោយសារតែយើងខ្លួនឯងអញ្ចឹងទឹកសុទ្ធនេះតំណាងឲ្យយើងស្ត្រីយើងដែលកាត់មកដែលស្អាតសលលងផងផងអូខេហើយមើលមួយទៀតអាអានេះគឺមេតាឌីនយើងនឹងត្រៀមធ្វើការពិសោធន៍ទៅអស់គ្នាមើលមើលហើយថាមេឡាស្ពុនភ្នែកទៀតហ៎ហ៎តែថាមេឡាស្ពុនភ្នែកទៀតហ៎លោកអាគេលក់ផលិតផលឲ្យអចឹងអូយចេះហឺចាស់អាផលិតផលដែលគេកុហកមែនទេនឹងទិញណាយើងនឹងណានេះមេតាឌីនអ្នកទាំងអស់គ្នាស្គាល់មេតាឌីននេះណោះមេតាឌីនគឺជាសមាសធាតុគីមីម្យ៉ាងដែលគឺអាចឲ្យមុខយើងរលាយខ្សលណាហើយវាក៏ជាតំណាងណាវាគឺជាតំណាងឲ្យមុខដែលកើតជាំអាចរុយមុខខ្មៅស្អាតមុខមុនមុខជ្រាលជ្រួញមុខដូចត្រូវអំពើគេមុខដែលកញ្ចាស់ជាងអាយុណាមុខដែលកញ្ចាស់ជាងអាយុមុខដែលអាយុតប15ឆ្នាំមុខដូច40អានហ្នឹងហើយតំណាងឲ្យមេតាឌីនហើយយើងមេតាឌីននេះមកយើងចាក់ឲ្យចូលស្រុកមកខ្ញុំបងស្តង់ដា3ប្រទេសបងអត់មានជាតិកាត់ទេបងកំភៃបាច់ឲ្យខ្ញុំមើលណាយើងដាក់មេតាឌីនទៅនេះឃើញទេទឹកមេតាឌីនគឺខ្មៅអ៊ូនបែបនេះទៅដាក់ឲ្យច្រើនតិចទៅព្រោះផលិតផលយើងល្អមាសសុទ្ធមិនខ្លាចភ្លើងទេឃើញទេមាសសុទ្ធអត់ខ្លាចភ្លើងទេបើសម្លាញ់នេះដាក់ឲ្យច្រើនតិចទៅឃើញទឹកខ្មៅទេសៀទាំងអស់គ្នាបងខ្ញុំពិសារពីសរុំដែលមានគុណភាពរបស់ខ្ញុំកុំអាយអ្នកអាងអុយសរុំមកខ្ញុំល្អណាស់មានល្អជាមួយគ្មានពីលើពិភពលោកអស់មកមើលសរុំខ្ញុំមកគ្នាបងណាសរុំរបស់ខ្ញុំផលិតផលថ្មីគាត់ចេញពី30ហើយបងសម្លាញ់អានេះវែកអានេះវែកបាយណាអត់មានអីគេពិសោធន៍មកថារបស់នឹងคล้ายๆទៀតមកជូតជូសិនជខោជូសិនជូនសេះគេរកដាក់ថ្នាំអីណាគេរកដាក់ថ្នាំអីហេដាក់ថ្នាំអីគេមិនថាអូយដាក់ថ្នាំអីពិសោធន៍អត់ច្បាស់លាស់អាយកឈើខោជូតឲ្យមើលណាអានេះ what is this is need the right by ណា what is need the right by ជូតដល់អ្នកអរគ្នាមើលទៀតអានេះទុកកោកោអត់ចូលកោពីដងជូតដងសិនមកជូតដងអ្នកចង់ធ្វើជាដំណើរចាយបងត្រៀមអ្នកចង់យកប្រើប្រាស់ត្រៀមមកសម្លាញ់ខ្ញុំពិសោធន៍ឲ្យបងបាក់ហៀទឹកមាត់ណាបច្ចុប្បន្នទៀតមេតាឌីននឹងគឺគេយកទៅឧទាហរណ៍ជាប្រៀបនឹងស្មារតីមុខដែលកាត់ជាប់ណាស្មារតីមុខដែលកាត់ជាប់អាចរុយខ្មោចស៊ីយល់ទេមកដាក់ច្រើនជាងនឹងតិចទៀតដាក់ឯណាណីបរោយមកវិញណាសៀទាំងអស់គ្នាស្មោះ3សៀសាធរណៈ3ជាគ្រប់អ្នកចង់ធ្វើជាដំណើរចាយគ្នាឲ្យបងបែបកប់សេរីបំផុតអាដាក់ឯខ្មៅព្រិចចឹងបរោយទៅអាណាដាក់ឯខ្មៅព្រិចចឹងហ្មងហើយអានេះគឺជាអឺចប់សិនខ្លាច់ឃើញតែមសរុបមកគេយកដាក់គុកនេះអានេះគឺជាសរុប4មុខណាសរុប4មុខអ្នកទាំងអស់គ្នាយើងមិនអាចបង្ហាញយាហោបានទេដែលសរុបនេះគឺខ្ញុំទិញមកលើ2ទីផ្សារមកណា
ស្រោមនេះគឺខ្ញុំទិញពីលើទីផ្សារមកបងស្រឡាញ់ណាកុំតាន់អាលបងអ្នកចង់បានស្រោមកុំតាន់អាលខ្ញុំធ្វើឲ្យអ្នកនរគ្នាវាយគ្នាយកមួយសិននេះមួនមុខហ្នឹងគឺជាស្រោមដែលយើងទិញពីទីផ្សារមកបងអាចយកទៅប្រសើរខ្លួនឯងនៅផ្ទះក៏បានដែរមិនចាំបាច់តែស្រោមដូចជាហៅដូចខ្ញុំទេជាហៅឲ្យផ្សេងផ្សេងក៏បានដែរបងទិញពីទីផ្សារមកអ្វីក៏ដោយណាហើយខ្ញុំធ្វើការពិសោធន៍ឲ្យថាស្រោមរបស់គេនិងស្រោមរបស់ខ្ញុំវាខុសគ្នាបែបណាអូខេអាតោះចុះដល់ស្រោមទី1ងាប់ហើយអ្នករុំនឹងរុំនៅថ្នាក់នឹងហើយខ្ញុំបើកឲ្យចេញយើអងអានេះមុនណាតោះស្រោមទី1បងសម្លាញ់អានេះគឺជាទឹកស្រោមយើងពិសោធន៍ជាមួយគ្នាឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងអានេះគឺទឹកស្រោមយើងដាក់ចូលទៅចូលទៅក្នុងទឹកខ្មៅនឹងពឹបអូខេហើយយើងចាប់ផ្ដើមកូរឃើញទេបើយើងចាប់ផ្ដើមកូរដាក់ហើយយើងកូរនៅពេលដែលយើងកូរដល់ឃើញពណ៌វាពណ៌វាចាប់ផ្ដើមអសឡើងមកបន្តិចណាពណ៌វាចាប់ផ្ដើមឡើងសមកបន្តិចបើស្រឡាញ់មិនមែនវាមិនជ្រះទេនៅវាស្មារតីសាច់មុខជើងចឹងបើវាយកទៅជាបាជាប់អាចត្រួយធ្វើមុខជើងសមិនមែនវាជួយអីយើងមិនបានទេវាជួយបានដែរតែបានតែបន្តិចទេឃើញអត់វាត្រូវការយើងអង្គុយលាបងាយលាបងាយលាបងាយប្រើរយៈពេលយូរយល់ទេអានេះយើងដាក់ទៅម្ដងឥឡូវយើងត្រូវពួកម៉ាក់ម្ដងយកសរោមកយហោទៀតណាយកសរោមកយហោទៀតបើសម្លាញ់ដាក់បីយកមកពិសោធន៍ថាអូយពួកម៉ាក់ជួយអញផងពួកម៉ាក់ជួយអញផងអញមិនអាចធ្វើឲ្យមុខគេស្អាតបាត់ជាប់បាក់រយបានទេជួយអញផងអាពួកម៉ាក់មកមួយទៀតអូខេដាក់ច្រើនជាងគេបណ្ដោយតែហ្នឹងបងអញទៅផ្ទះអាចទិញសរុំពីទីផ្សារមកណាក៏បានដែរបងទិញមកណាយកមកប្រសាទដូចខ្ញុំអញ្ចឹងឃើញទេបងអហាឃើញទេពីមុខឯណាมันអាចធ្វើឲ្យទឹកនឹងសបានទេក្រាន់តែរៀងជ្រះតាបន្តិចទេបងសៀទាំងអស់គ្នាបងសម្លាញ់បីសៀសាធារណៈបីសៀគ្រប់ស្វាគមន៍សេរមថ្មីដែលខ្ញុំជឿជាក់ថាអាចនាំអ្នកទាំងអស់គ្នាទៅកាប់លុយរាប់រលានដុល្លារបានព្រោះគុណភាពរបស់វាគ្មានពីរបងខ្ញុំធ្វើការពិសោធន៍វារយៈពេល1ឆ្នាំទៅបានសរមនឹងមកណាឃើញអត់វាជ្រះដែរតែជ្រះបានតែបន្តិចទេអូខេតោះយើងថែមមកសម្រោទៀតចាតាលីបមកតាក់សែឡាំនោះណៃយូខាងបនណែលោកមិនឆាយបបប៉ាវ៉ាយូខាងបនហើយបប៉ាហាអេងមកមីខៃខងខាលោកណែអានេះឲ្យប៉ាក៏ได้ลูกค่ะណែអានេះឲ្យប៉ាក៏ได้โหเดินกลับมาไปมาให้ติดให้แล้วมามาหมกទៀតទៅណែឲ្យសរុំមកหมกទៀតអូអាអ្នករុំនឹងរុំអត់ឲ្យឯងបើកហ្មងលោកថុយនេះកូនអ្នកបប៉ាធ្វើការមាត់ជួយធ្វើការមាត់ជួយបើសម្លាញ់ឆ្លេចៃរុំអញ្ចឹងខ្ញុំបើកក្របវិញបានកាត់មិនចេញទេនេះបើកឡើងអាយ៉ាដៃអស់ហើយនេះសៀទាំងអស់គ្នាបងសង្ឃក្រុម 4K ចាបងបាទដើមពីក្រុមខេត្តទៅប្រទេសទាំងអស់ទូទាំងពិភពលោកបើសម្លាញ់ចៃមានកូនហើយមិនមែនកូន4ឆ្នាំហើយចៃបើកអត់បានទេចៃជួយបើកតិចខ្ញុំត្រូវការពិសោធន៍ឲ្យគ្រប់3 4មុខសរោមបងហើយចាំយកដាក់សរោមយើងបិទកូតជាប់អាចត្រូវខ្មោចស៊ីមុខអលក្ខស៊ីមកបានអស់បើបានទេចាសរោមអីក៏បានបងនៅលើទីផ្សារបងតារារោទិញមកទីផ្សារហើយខ្ញុំចង់និយាយមួយម៉ាត់ណាសរោម4មុខដែលខ្ញុំយកមកធ្វើការពិសោធន៍ក្នុងថ្ងៃនេះហ៎បងសិតតាជាសរោមដែលល្បីដែលលក់ដាច់នៅលើទីផ្សារប្រទេសថៃនិងស្រុកខ្មែរទាំងអស់ប៉ុន្តែនៅតែធ្វើអីអត់កើតចំពោះសុខភាពស្បែកមុខរបស់យើងវាជួយបានដែរតែវាជួយតិចសរោមទី3ណាសរោមទី3បងដាក់ចូលទៅហើយ
ជូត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 អាតិចបីដាក់ច្រើនតិចដើម្បីវិមុខយើងស្អាតដើម្បីមុខយើងបាត់ជន់ត្រូវទេដាក់ចូលទៅហើយហើយមកយើងកោណាត្រៀមខ្លួនហើយនៅអ្នកចង់រស៊ីត្រៀមខ្លួនហើយនៅអ្នកចង់កាត់ស្តុកធំអ្នកកាត់ស្តុកធំសៀមបីសៀសាតែរណៈបីជាគ្រូបងណាថៃខ្មែរកូរ៉េប្រាំអាមេរិកទូទាំងភពលោកអូនពេញបានទាំងអស់អូនស្រឡាញ់ក្រុមហ៊ុនបងមាននៅគ្រប់ប្រទេសណាថៃខ្មែរកូរ៉េប្រាំអាមេរិកបើស្រឡាញ់សវត្តីខាឃើញអត់អូនអត់អាចធ្វើអីកើតទេវាចាងហីឃើញហ៎ឃើញអត់វាចាងទៅស្រឡាញ់អាហ្នឹងគឺទឹកសុទ្ធយើងដាក់មេតាឌីនទៅអ្នកបានតាមដានពីដំបូងទឹកសុទ្ធយើងគឺផ្ដាប់ទៀបអប្រៀបបាននឹងសាច់មុខរបស់យើងមេតាឌីនគឺជាជាតិគីមីជាតិអាចរុយជាប់មុខខ្មៅស្អាតយ៉ាងម៉េចយើងដាក់ចូលទៅដឹងហើយនឹងវាស្ព្រៀបបាននៅសាច់មុខរបស់យើងដែលខ្មៅអ៊ុញណាហើយយើងដាក់សរុបចំនួន3មុខហើយឃើញអត់អូនអាវាធ្វើអីកើតអត់អត់កើតទេណាហើយចាំមើលយើងបិទគូតយើងបិទគូតយើងដាក់សរុបយើងក្រោយគេណានេះសរុបរបស់យើងផលិតផលថ្មីរបស់យើងតបម្ដងថ្មីថ្មីណាតបម្ដងថ្មីថ្មីពីមួយងាកមាញ់នឹងអូនអ្នកចង់ធ្វើជារណាចាយបែបកាប់លុយអូនត្រៀមអ្នកដែលសៀទាំងអស់បងផ្ដល់សិទ្ធិអូនទិញសរុបតាមម្ដងខ្លាយទៅជារណាចាយបងៗភ្លាមអ្នកដែលចង់រកស៊ីអូនត្រៀមខ្លួនណានេះចូលដល់វគ្គចុងក្រោយសេរ៉ូមម្ដងណា Advanced Whitening ណាសេរ៉ាមអូនសម្លាញ់ Advanced Whitening របស់យើងពោពេញទៅដល់ជាតិណាអូឈ្មោះវាច្រើនណាស់ស្អីគេទេសរបស់ឈ្មោះប្រាំងវីតាមីន C វីតាមីន E ថែសារធាតុបំប៉នដែលជួយឲ្យកន្ទុនជួយឲ្យរំញោចស្បែកមុខរបស់យើងឲ្យស្អាតមកពីខាងក្នុងណាចាដាក់មេតាឌីនថែមអូខេគាត់ស្នើសុំថាឲ្យដាក់មេតាឌីនម្ដងទៀតណាគាត់ស្នើសុំថាឲ្យដាក់មេតាឌីនម្ដងទៀតមុននឹងដាក់សរុបបងម្ដាប់ដាចូលអូខេជូនតាមសំណើអូនផលិតផលមាសសុទ្ធឲ្យខ្លាច់ភ្លើងនេះកូនស្រីម៉ែមកតែងប្រាក៏បានតែងធ្វើត្រណាងក្បាយក៏បានដែរបងអាដាក់មេតាឌីនថែមដាក់ឲ្យច្រើនហ្មងកូនដាក់ច្រើននេះប្រៀបបានទៅស្បែកមុខរបស់បងដែលបងឯងប្រើផលិតផលតាពីប្រើផលិតផលដែលអត់មានស្តង់ដាចេះតែរត់ទិញណាសារាយនេះសារាយនោះនេះនោះនោះណាផលិតផលអត់មានស្តង់ដាចេះតែប្រើយូរទៅមកជាប់ជាតិគីមីណាជាប់ជាតិគីមីឡើងជាប់អាចរុយលាបអីក៏មិនសល់លាបអីក៏សល់កាត់ជាមុខខ្លៅស្អាតមុខស្អាតក្រហមស្នៅជ្រឹមជ្រួញក៏អត់មានបងណាជាប់អាចរុយបងនេះឃើញអត់ខ្មៅអ៊ុញហើយបងចាំមើលមានរឿងអីកើតឡើងកាប់ប៉ះដាក់សរុបមកខ្ញុំនេះបងគឺសុទ្ធតែជាសារធាតុបែបខេមខុនណាបែបខេមខុនបែបខាប់ខាប់គឺសារធាតុខាប់ខាប់បែបថារបបបែបខាប់ខាប់ណាដោយអត់មានត្រូវការលាយសរុបធម្មតាយកមកលក់ដល់អ្នកនាងតាមប៉ិតរបស់ខ្ញុំយកទៅលាយជាមួយអាទឹកសរុំធម្មតាដូចទឹកសរុំគេផ្សេងផ្សេងខ្ញុំបានដោបសរុំប្រព័ន្ធកោដៃណាដោបសរុំប្រព័ន្ធកោដៃដើម្បីយកមកលាយឲ្យអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំមកធ្វើការអញ្ចឹងខ្ញុំធ្វើការមួយដឹងមួយប៉ិតនឹងបានណាណាមួយដឹងមួយណាហើយចាំមើលខ្ញុំដាក់សរុំរបស់ខ្ញុំចូលទៅណា Advitech Serum Collagen R Serum របស់យើងបងឲ្យបងបងណាជាប់អាចរុយរ៉ាំរ៉ៃមុខខ្មៅស្អាតរ៉ាំរ៉ៃកាយមិនឡើងបង100មីក្រាបង100មីក្រាបងណាខ្ញុំកាយឆ្នៃបងស្អាតបានពីអាយុ40ដល់15ឆ្នាំបានអាតាន់តិចទេបងមកឈប់សាប់វាសិនអាធ្វើដាក់សរុំយើងចូលអាដាក់សរុំយើងចូលណាបងណាដាក់តិចទេដាក់តិចទៀតតោះហើយបងមកមើលទាំងអស់គ្នាមកមកមើលទាំងអស់គ្នាថាមានរឿងអីកើតឡើងនៅពេលដែលសារធាតុកខ្វក់អាចរុយជាប់នេះប៉ះជាមួយសេរ៉ូម Advanced Serum របស់ម្ដាមឡាអូយមិនតាន់កោផងណៃឃើញណែឃើញតាន់កោជួបបងកោវិញណាអូ baby អូ baby សៀទាំងអស់គ្នាកូន
សៀឯគ្រប់ 5k អូនសំឡាញ់សៀឯគ្រប់ 5k កូនម៉ែស្រងអូមកសៀមកអបអសាទរការជោគជ័យដែលយើងធ្វើការពិសោធន៍សរុបនឹងរយៈពេល1ឆ្នាំ1ខែបានសរុបនឹងមកកូនម្ដាយណាសំឯដងម្នាក់មួយកូនសំឯដងម្នាក់មួយកូន1ឆ្នាំ1ខែដែលយើងធ្វើការពិសោធន៍សរុបនឹងបានសម្រេចកូនស្រីម្ដាយមួយឆ្នាំមួយខែបើសម្លាញ់ដែលយើងធ្វើការផ្សោតសរុបនឹងបានសម្រេចម៉ែព្យាយាមរកអ្វីដែលថាជួមអាច